ពេលសៀវស្ត្រីម្នាក់មកដល់ក្រុមហ៊ុនខ្ញុំបានដឹងថាចូលមកជាវឈិនរយៈពេលឡើងឋានៈរបស់ខ្ញុំចិត្តមកដល់ហើយខ្ញុំចង់ឈប់សម្រាកមួយថ្ងៃបើដូច្នោះអ្នកមិនចាំបាច់មកទេត្រឡប់ទៅវិញខ្ញុំនឹងធ្វើការយ៉ាងលំបាកនៅផ្ទះខ្ញុំសន្យាថាខ្ញុំនឹងមិនអូសបន្លាយគម្រោងនេះទៅមុខទេខ្ញុំចង់ឲ្យអ្នកត្រឡប់ទៅផ្ទះវិញហើយសម្រាកឲ្យបានគ្រប់គ្រាន់តើអ្នកអាចទៅធ្វើការដោយរបៀបណាប្រសិនបើអ្នកមិនស្រួលខ្លួនដោយវិធីនេះអ្នកជួយខ្ញុំផ្ញើបទបញ្ញត្តិថ្មីនេះទៅមនុស្សគ្រប់គ្នារយៈពេលឡើងឋានៈជារៀងរាល់ខែមនុស្សគ្រប់គ្នាមានថ្ងៃឈប់សម្រាក3ថ្ងៃពិតមែនទេខ្ញុំគិតថាអ្នកនឹងបណ្ដេញខ្ញុំចេញមុនពេលខ្ញុំនៅក្នុងក្រុមហ៊ុននេះជីវិតដ៏លំបាកមួយដែលមនុស្សគ្រប់គ្នាមានពិភពលោករបស់ថៅកែស្រីគឺស្រស់ស្អាតណាស់អ្នកនឹងរៀបការឆាប់នេះអ្នកនឹងមានផ្ទៃពោះមែនទេបាទចាសោះខ្ញុំមានផ្ទៃពោះ3ខែហើយគាត់នឹងមិនស្លាប់ដោយសាររឿងនេះទេឈៀវឈិនយើងមិនអាចជួលបុគ្គលិកស្រីដែលមានល្បិចកលបែបនេះបានទេការជ្រើសរើសបុគ្គលិកមិនទាន់ចាប់ផ្ដើមនៅឡើយទេខ្ញុំនឹងបង្ខំវាអស់រយៈពេលជាច្រើនខែបរិយាកាសការងារនេះវាត្រូវបានបំផ្លាញដោយមនុស្សទាំងនេះដែលចូលចិត្តក្រុមហ៊ុនខ្ញុំគិតថាអ្នកនៅក្នុងក្រុមហ៊ុនចាប់ផ្ដើមអាជីវកម្មវាត្រូវការងារច្រើនដើម្បីបញ្ចប់គម្រោងនៅក្រៅប្រទេសជាច្រើននេះជាអ្វីដែលបុគ្គលិកប្រុសជាច្រើននៅក្នុងក្រុមហ៊ុនមិនអាចធ្វើបានតើអ្នកអាចប្រាប់ខ្ញុំឲ្យលម្អិតបានទេខ្ញុំធ្លាប់ជាអ្នកគ្រប់គ្រងផ្នែកហិរញ្ញវត្ថុខ្ញុំបាននាំមនុស្សជាច្រើនមកក្រោមដៃខ្ញុំជឿថាវាស្របតាមទិសដៅនៃការអភិវឌ្ឍនាពេលអនាគតរបស់ក្រុមហ៊ុនដូច្នេះខ្ញុំគិតថាខ្ញុំអាចស្ថិតក្នុងតំណែងនេះបានសូមអបអរសាទរអ្នកឆ្លាតណាស់ពិតណាស់ចៅហ្វាយរបស់អ្នកស្មោះត្រង់នេះ